ចុះបើកូនវិញយំអ្ហ៎បើសិនជាកូនវិញខ្ញុំឯងសន្លប់សន្លប់ខ្ញុំប៉ានេះខ្ញុំប៉ាន់តែឃើញខ្ញុំសំណាស់មែនតើណាប៉ាលឺសោថាគេរកឃើញខ្ញុំអោបតែតាមមិនដឹងថាស្លាប់ថារស់ពេលខ្ញុំសង្ឃឹមថាមិនរស់ខ្ញុំនឹកឃើញអញ្ចឹងនឹកឃើញឡើង8រាប់ថ្ងៃនេះអត់បាយ7 10ថ្ងៃនេះអត់បាយអត់អីដឹងយ៉ាងណាមីងញ៉ៃអណិតអ្នកដែលធ្លាក់យន្តហោះស្លាប់នោះអត់អណិតនឹងឯងអណិតមើលអណិតខ្លាំងអត់នៅពីចង្ងាយអញ្ចឹងមានអារម្មណ៍ថាអណិតខ្លាំងអត់អណិតអណិតខ្លាំងមិនឃើញថាដៃក្លេមមុននឹងស្លាប់ដល់មិនដឹងទៅជាវេទនាយ៉ាងណាអញ្ចឹងនឹងឯងវេទនាយ៉ាងណាគឺវេទនាយ៉ាងនឹងហើយចាំងនឹងឯងអញ្ចឹងມັນថាវាមិនយើងមិនអាចអណិតពីចង្ងាយມັນអាចទៅជួយគ្នាបានអត់ជាប់សាច់ឈាមទេប៉ុន្តែអណិតចាព្រោះខ្មែរណាខ្មែរតែមួយតែមួយខ្ញុំអណិតណាហើយសំខាន់ធនធានកម្រទៀតអ្នកបើកយន្តហោះហ្នឹងមិនមែនមានច្រើនទេណាទេលោកអើយខ្ញុំស្ដាយណាស់មែនស្ដាយមែនទេស្ដាយបានអីមិញបានឲ្យលាហើយអមានជីវិតតែប្រពន្ធបងវិញអញ្ចឹងណាអូអញ្ចឹងមែនតែក្រុមគ្រួសារទេមីងឯងក៏បន់ដែរណាចាសំណោះហ្នឹងណាសំណោះស្មៃខ្ញុំនិយាយហើយដល់ពេលបានទៅដឹងថាស្លាប់បាត់បង់ជីវិតទាំងពីរអញ្ចឹងអារម្មណ៍មិនដែរអ្នកបើកយន្តហោះមែនមានច្រើនណាចាយល់ថាបាទមើលរហូតទេចាជាសម្បន់ឲ្យតលះរោខើអីហ្នឹងរោខើទៅបាននៅប្រសិនជានៅមិនមានគ្រោះថ្នាក់អីដូចថាមានរបួសស្នាមអីនៅរស់អាហ្នឹងយើងទៅខ្លួនជួយតោះណាបាទនៅខ្លួនដល់ទៅដល់ពូមានចុងក្រោយនឹងឃើញថាគាត់ស្លាប់យើងហោះនៅឃើញនៅខ្លោចិត្តទៅថាគាត់នៅរស់អត់បាយបាយណាមួយខៃសាក់ណាក្នុងព្រៃអីនឹងតែមនុស្សគាត់មានត្រីគ្មានយ៉ាងណាសម័យយើងសម័យមើលតែមួយថ្ងៃយើងហូប3ពេលមែនទេហើយគាត់នៅ7ដល់10ថ្ងៃអត់បាយលីងអត់បាយលីងហើយលៀងរហូតខ្ញុំនៅតំបន់ហ្នឹងផ្ទាល់ហើយនៅជាប់ជើងភ្នំហ្នឹងមកគាត់ណាវាចូលអត់កើតដោយសារអីវាភ្លៀងហ៎អញ្ចឹងបានថាអ្នកដែលគេនិយាយថាចែអ៊ំអ្នកគេនិយាយថារកប៉ុណ្ណឹងរកអត់ឃើញចឹងណាព្រោះខ្ញុំចុះទៅផ្ទាល់រាល់ថ្ងៃទី1ទៀកយើងអ្នកខ្លាចទៀកតែអត់អីទេទៀកវាបញ្ហាប៉ុន្តែភ្លៀងហើយស្រុកភ្នំអ៊ំភ្លៀងមកគឺទឹកបុកមកវមកដោយមកអញ្ចឹងត្រូវតិចរកកន្លែងមានសុវត្ថិភាពហើយអញ្ចឹងណាហ្នឹងហើយហើយនោមីងនេះអរគុណដល់មីងដែរដែលឆ្លឡាញ់ជាតិណាមីងខ្ញុំទឹកនោះខ្ញុំមិនសាច់ឈាមខ្ញុំមិនបន្តែខ្ញុំនឹកឃើញអត្តមកគាត់ថាដូចចឹងតែដូចមានអារម្មណ៍ស្ដុកព្រោះអញ្ចឹងថាគ្នាទៅនឹងទៅចុះបើកូនវិញយំអត់បើខ្ញុំទៅកូនវិញខ្ញុំបែកសម្លាប់សម្លាប់ខ្ញុំថាខ្ញុំកាន់តែឃើញខ្ញុំសំណាស់មែនតើណាប៉ាលឺសោថាគេរស់ឃើញខ្ញុំអោបតែតាមមិនដឹងថាស្លាប់ថារស់តែខ្ញុំសង្ឃឹមថាមិនរស់ខ្ញុំនឹកឃើញចឹងនឹកឃើញឡើង8រាប់ថ្ងៃនេះអត់បាយ7 10ថ្ងៃអត់បាយអត់អីទៅយ៉ាងណាតែបើកូននេះមកឡើងទៅរស់ខ្លួនឯងទៅបើអាចទៅបានទៅណាឯងតែបើកូនណាបើកូនដឹងថាទៅបាត់ហើយហ្នឹងឯងមិនឃើញអត់បាត់ទេខ្ញុំអត់ដឹងទេខ្ញុំអត់ដែរបានតាក់ទងជាមួយក្រុមគ្រួសាររបស់ខាងគាត់ទេ
ញោមឆាតទៅដែរតែអត់ឃើញឆ្លើយដោយសារគាត់ខ្វាយខ្វល់រវល់ច្រើនហើយមិនដឹងថាមនុស្សប្រមាណលានអ្នកឆាតទៅគាត់ទេបានមិនមែនតែខ្ញុំមួយទេអញ្ចឹងណាខ្ញុំតាក់ទងទៅគាត់ដែរប៉ុន្តែបើដឹងថាខ្ញុំរហូតដល់ដាក់អញ្ចេះទៀតណាមីងខ្ញុំថាបើសិនឯគាត់នៅរស់ខ្ញុំខ្វាយគុំគាត់មកខ្លាចអីប្រមាណប៉ុណ្ណាព្រោះនៅឃើញអញ្ចេះគាត់បន់ច្រើនណាស់ណាតែសំណោះចេះអមសំណោះថាបើសិនជាពេលវេលាអំណោយផលមានន័យថាអត់ភ្លៀងអាធាតអាកាសល្អគេរកឃើញយូរហើយដល់ពេលអញ្ចឹងពជាពីថ្ងៃទៅថ្ងៃថ្ងៃទៅថ្ងៃរហូតដល់គាត់ដើរចេញពីយន្តហោះមកគេមែនឥឡូវធ្វើបុណ្យច្រើនជូនបុណ្យគាត់មួយម៉ាត់មកហើយហើយគាត់ទៅកាន់សុខគតិភពឲ្យបងដែលបានចែកឋានទៅក្នុងសម្បត្តិហេតុពីជំនាន់នោះឲ្យគាត់ទៅកាន់សុខគតិភពបានចាប់យើងចាប់ទៀតហើយបានអាយុវែងហើយបានអាយុវែងជាងហ្នឹងឯងបានវែងរហូតដល់ចាប់8 9ទៅអូចែមីងអារម្មណ៍មនុស្សទូទៅណាបើខ្ញុំវិញខ្ញុំមណិតគាត់មកមណិតគាត់ហើយប៉ុន្តែអាណិតក្រុមគ្រួសារមីងឯងអាណិតគ្រួសារគ្រួសារគាត់ណាត់តែគ្នាទៅពឹងពាក់ណាបើប្តីគ្នាបង្កូលគ្នានេះថាហើយកូនទូតាជាគ្នាទៅអីខ្ញុំមិនខ្លោចចិត្តប្រពន្ធកូនទៀតនឹងចូលថាដេកអោបដៃអត់មានទៅទៅតែមិនគិតចង់ស្រក់តែអត់តន់ស្រក់ទេគេយើងទុកបានបាទហ្នឹងហើយយើងទុកប្រហែលថាអត់អីទេខ្ញុំសម្រួលឃើញរយយំហើយសម្រួលមកវិញបបបុកខែនឹងយំឡើយមែនអត់មែនតែហើយព្រោះយើងគិតមើលបងប្អូនប្អូនខេងឆៃយុទ្ធនោះមានកូន2នាក់ហើយប្រពន្ធកូនមួយថ្ងៃមួយថ្ងៃគិតតែចង់ជួបនៅពេលទីផុតអាណិតគាត់ដែរកូនចាំបីមកវិញមកយកកូនមកអីចឹងតែខ្ញុំមិនគាត់មកទុំឆាប់ខ្ញុំដឹកដុកដូចចិត្តដល់ប៉ុន្តែនិយាយទៅអាណិតបងសុនផល្លានោះដែរអាណិតទាំងអស់ណាមីឮថាប្រពន្ធលួចប្រពន្ធទៅទៀតណាមិនមែនលេងសើចទេលួចប្រពន្ធទៅងប់ហ្នឹងមិនមែនលួចទៅរស់ស៊ីនៅលួចទៅស្លាប់ហើយមានដឹងឯណាប្រពន្ធមានឲ្យទៅណាដឹងថាគាត់ឈឺណាមីយើទៅក្នុងព្រៃហ្នឹងព្រៃសុតហ្មងនៅលើភ្នំហ្នឹងគឺទៅក្នុងទូសាប់ហ្នឹងចេះតាបើគ្នារស់ទៅចេញទៅរយណាទីមីយើអត់ដឹងឯណាកើតណាលេចទេដើម្បីខ្ញុំទៅឡើងប្រហែលមួយខែជាងហើយអត់ដឹងកើតដឹងលេចហ្នឹងធ្លាប់ទៅលេងទៅវាលវែងខ្ញុំតែចេះតាមផ្លូវហ្នឹងប្រហែលហ្នឹងទៅផ្លូវតែឡើងភ្នំនៅឡើងភ្នំណាដែរណាទៅឡើងប៉ណ្ណេះកងកម្លាំងលោកឡើងរុករកបើម្ដងឯនេះអត់តន់រៀងហើយអូនណាណែមកក្រោយបងអត់តន់រៀងឯណានេះមើលយើងដល់អានេះទឹកនេះក៏មួយចំណែកមកពីនងដែរណាដែលសាចេះមិញដែលសាតែស្ទឹងកែស្ទឹងកាច់ហ៎ស្ទឹងដាច់ស្ទឹងអីហ្នឹងគឺហូរបុកមកសំឡូតវិញចា៎កាលណាទឹកហូរមកសំឡូតគឺបុកមកនេះដែរហើយ